មិនអាចមកប្រឡងបានខ្លាចវាឆ្លងកូវីដមិនគួរស្ម័គ្រជាងឲ្យជាប់ទៀតចឹងរដ្ឋាភិបាលក៏សម្រេចត្រឹមត្រូវដោយសារទីមួយបើសិនឲ្យគ្មានធ្លាក់អត់បានរៀនមិនប្រឡងចឹងក៏ខាតថវិការរៀនក៏ខាតអាយុក៏កាន់តែកើនមុខហើយមកឲ្យគាត់ជាប់ក៏កាន់តែលំបាកទៀតចឹងអានមែនស្ដាប់បងចេះស្ដាប់មិនថានេះខ្ញុំសារមានរៀនថាម៉េចតែបងបានឲ្យកូនអានទោះបីវាបានអានភាសាជាងបានអានមែនអត់បាទហើយបើយើងមិនចេះអក្សរសូមឲ្យកូនយើងចេះអក្សរជាងនេះបាទហើយបងមានអ្វីជូនកូនជាប្រតិបត្តិខ្ញុំបងទេតែបងអានកូនរៀនចេះដឹងនោះជាកំណត់ប្រពរបស់គាត់ហើយបាទថ្ងៃក្រោយគាត់ទៅនឹងគុណល្អសរសើរម្ដាយអញក្រេកបាទអញ្ចឹងហើយនៅថ្ងៃទី21តែមានយើងខ្ញុំសូមគោរពឲ្យត្រង់ពោទានថាយើងក៏មើលត្រាស់ជំងឺនេះតែក៏មើលត្រាស់នេះថាអត់បានគិតដល់ទេថាហ្នឹងអង្គុយទេដូចយុមៃនិកាគិតនេះត្រង់យើងនៅខេតត្រង់ហ្នឹងនេះលើកមកឲ្យការបាទបើប៉ុនលើគ្រឿងនេះបងចង់តាមមកហូបតិចជួយទៅទៅមិនចង់ទៅជំរឿនតាមទីអញ្ចឹងលោកម៉ែត្រៀងមកបាទជំរឿននោះជំរឿនតែអ្នកមានកូនចង់អកូនក៏ថ្មីទេណាប្រពន្ធខ្ញុំត្រូវការចំនួនសង្ឃៈទី1នោះទៅមកតៃចាដល់មិនចង់ជំរឿនទេយកបានខកដល់ទីជំរឿនចាំពេលប្រកាសចាសូមអរគុណអីសូមព្រះបន្តដល់អ្នកដែលបានមកដល់ថ្ងៃនេះផងទីទៀតអោយដល់អោយអ្នកដែលបានហានមកយកដែលយើងសុខថាបួនអោយចុះអ្នកមានឈ្មោះរកមកយកឆ្នាំនៅជាង6អ្នកទៀតនេះ20អានោះ20នេះចាំមកយកចាប់ថ្ងៃនេះដូចតែពួកមានយកគឺឯកាខាច់របាយការទៅចាប់មកថ្ងៃនេះអូយចាំនេះចាំនេះយកមកទៅនេះ